របស់អរធីក្តាប់ដៃស្ដាប់មួយទៀតទីកៃរបស់ដាប់ដៃរបស់ធីទៀតអូហយបីដៃនេះចូលស្ដាប់វិញអាយ៉ាអាយ៉ាអាយ៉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 ាចូលស្ដាប់របស់ធីរ៉ាឆ្វេងដូរគ្នាពីរបីដៃព្រមទួនធីរ៉ាតាមស្ដាប់មួយទៀតអាសត់ហើយអត់បញ្ហាតាមបាត់កៃស្ដាប់មួយបាត់ដៃអូអូហយធីរ៉ាអាយ៉ាយ៉ាយ៉ាអូដៃទៅគ្នាដូរដៃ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 ធីរ៉ារត់ធីវៃតែកាយនោះមួយដៃនោះតើឲ្យដូចគេមួយដៃកាយមុខធីរ៉ាតាមកាយដប់ដៃរធីកាយដៃរធីកាយដៃរធីជួយធីរ៉ាស្វាព្រៃឲ្យមួយកណ្ដាលដៃធីរ៉ាមិនឲ្យធីរ៉ាជួយដៃមួយដៃរបស់រធីធីរ៉ាវល់មុខអើយជួយរធីមកវល់មុខដូចគ្នាបាទគ្រូប៉ែតឆ្លែឆ្លាយគ្រូប៉ែតវល់ហើយបាទគ្រូប៉ែតត្រៀមសម្លៃមកដុំធំណាស់មួយកណ្ដាលដៃរធីដូររកាយធីរ៉ាមួយកណ្ដាលដៃរធីតើឲ្យធីរ៉ាមួយទៀតបងលោកអូនាប្រពៅអើយលោកមែនតើបាទប្រកាសដល់ទីរាបាទមួយដៃរបស់រទ្ធីបាទរទ្ធីទោះហើយមួយកៃជួយទីរាកៃជួយទីរាមួយកៃក្រាំទីរាកៃក្រាំទីរាកៃរទ្ធីសងវិញអូទីរាមួយកៃមកព្រះអើយយកៃមកព្រះបីកៃបាយអូយអត់ឲ្យវិញអើយអូសម្រាប់ទីរាដេញបាត់ហើយរទ្ធីធីក៏យ៉ាប់ដែរអូយអរគុណគ្រូទេពីអ្នកនេះជូនត្រៃខសញ្ញាមកុដម្នាក់ពីយួរសុំទៅសើមែនមែនសើមែនបាទជួនរធីនេះវល់មុខគុនគ្រូធ្វើម៉េចធ្វើម៉េចក៏បាយដួលបាទឥឡូវនេះគុនធីរ៉ានេះគ្រូពេទ្យត្រៀមសម្លៃមកដុំធំមែនត្រៀមត្រៀមមែនអូយសើហើយភាពជួនត្រៃខជួនបាយខ្ចាច់កាយមុខវិញទៅវិញបាទបាទនេះដូចគ្នានេះកាយមួយទៀតអូយអូយកាយកាយយ៉ាងនេះបាទកៃចូលនឹងគ្នាអូយសំចូលជាបាទអូប្រមន្តប្រកាសថាមកស្លាប់បកក្រហមនេះណាបាទអូជួនរាធីថ្ងៃស្អែកយប់នេះនឹងផ្អើលពេញទំព័រ Facebook បាទសើនឹងគ្នាដៃល្អកៃល្អដែរបាទជួនរាធីនេះក៏សើដែរសើដែរមិនអត់សើទេបាទនឹងគ្នាឈលឯងចង់ជាប់ចង់ជាប់បាទឈលឯងចង់ជាប់ឲ្យអាញាកណ្ដាលលើកអានខ្លួនសំអាញាកណ្ដាលខ្ញុំដួលផ្កមកគេអោមកលៀន2សែនរបស់ខារបស់អូបកលហត់អូយបែកបាទធីរ៉ាងើមកហើយបាទជួនរាធីក៏ចង់ដួលដែរអូចាយចាយរូបភាពខ្លាំងតែរូបភាពយឺតយូរនេះទៀតបង្គោលក្រហមកីឡាករជួនរាធីបាទឈ្នះកីឡាករបង្គោលខៀវមិនធម្មតាទេគូនេះបាទបង្គោលខៀវធឿនធីរ៉ាសន្លប់នៅក្នុងទឹកទី3